វាសួរបងប្អូនអ្នកគ្នានេះបងប្អូនអ្នកគ្នាផ្លែនេះបងប្អូនអ្នកគ្នាឥឡូវនេះខ្ញុំបានមកដល់ចកាតរ៉េនបងប្អូនអ្នកគ្នាចកាតរ៉េននិយាយថាគាត់នៅបរជាខាបងប្អូនអ្នកគ្នាហ្នឹងហើយហើយខ្ញុំទៅដឹងថាគាត់ដាំដើមតរ៉េនដែរបងប្អូនអ្នកគ្នានិយាយថាគាត់ជាងម៉ូតូណាបងប្អូនអ្នកគ្នាគាត់ជាងម៉ូតូនៅផ្លូវទៅសាលាបរជាខាបងប្អូនអ្នកគ្នាហើយនៅក្រោយផ្ទះគាត់គឺចិត្តដើមតរ៉េនបងប្អូនគ្នាខ្ញុំអត់ដឹងទេបងប្អូនគ្នាខ្ញុំនៅទៅសັບកង់ម៉ូតូហើយក៏ខ្ញុំសួរគាត់នោះហើយក៏គាត់ប្រាប់ថាគាត់ដាំតរ៉េនដែរដល់ពេលអញ្ចឹងបងប្អូនអើយនេះមកផ្លែបងប្អូនប៉ុណ្ណាដែរបងប្អូនគ្នាឈ្ងុយដល់បងប្អូនគ្នានិយាយថាចិត្តទុំបងប្អូនគ្នាហ្នឹងហើយគាត់ដាំយ៉ាងច្រើនបងប្អូនគ្នានោះបងប្អូនគ្នាទៅមើលមកខ្ញុំនោះនិយាយថាម្ដងផ្លែរៀងនេះដែរហ្នឹងចូល10 20ដែរណារៀងនៅទូចបងប្អូនគ្នានោះបងប្អូននោះផ្លែពីក្រោយទៀតបងប្អូនគេហ្នឹងផ្លែតរ៉េនដល់ហើយបងប្អូនគ្នានេះតរ៉េនបៃលិនបងប្អូនគ្នាហ្នឹងហើយតរ៉េនបៃលិនហើយរសជាតិមិនចាញ់ខាងសំឡូតមកដែរបងប្អូនគ្នាហ្នឹងហើយថានេះដើមទៀតបងប្អូនគ្នាមកដើមទៀតអូយនិយាយថាខ្លែបធំល្អបងប្អូនគ្នាអើយហ្នឹងហើយនិយាយថាទឹកដីបៃលិនបងប្អូនគ្នានិយាយថាដាំដំណាំអីក៏បានផលដែរបងប្អូនគ្នាមិនថាតរ៉េនមិនថាសាម៉ៅមិនថាដលងមិនថាតង៉ែមិនថាមានអីទេបងប្អូនគ្នាហ្នឹងហើយក៏គាត់មានដាំសាម៉ៅដែរបងប្អូនគ្នាដាំសាម៉ៅនេះបងប្អូនគ្នាសាម៉ៅតែអត់ទុំបងប្អូនគ្នានេះសាម៉ៅនិយាយថាគាត់ធ្វើជាងម៉ូតូបងប្អូនគ្នាតែគាត់នៅពីក្រោយផ្ទះគាត់វិញបងប្អូនគ្នាពោពេញទៅដោយតរ៉េនផ្លែឈើអត់ចេះខ្វះឲ្យបងប្អូនគ្នាអើយហ្នឹងហើយនេះសាម៉ៅបងប្អូនគ្នាសាម៉ៅហ្នឹងហើយនេះសាម៉ៅបៃលិនណាបងប្អូនគ្នាតែអត់ទុំបងប្អូនគ្នានេះអត់បានទុំទេអាយ៉ាតែបានទុំបងប្អូនគ្នានេះនេះតំណងដែរតែនេះស្រែមួយមកនេះបងប្អូនគ្នានេះទុំដែរនៅក្រោយទៀតបងប្អូនគ្នាមានតបែកមានដើមតរ៉េនដើមអីទៀតហ្នឹងហើយអូហេតុថាហើយបងប្អូនអ្នកបៃលិនឬក៏បងអ្នកមកពីចម្ងាយអាចមកចកាគាត់បានគាត់នៅផ្លូវទៅចូលសាលាបរជាខាបងប្អូនគាត់ធ្វើជាម៉ូតូហ្នឹងហើយគាត់នៅក្រោយផ្ទះគាត់ពុំពេញទៅដោយដើមតរ៉េនហ្នឹងហើយគេថាឃើញតរ៉េននេះគួរឲ្យចង់នេះបងប្អូនតែអត់នេះណានេះបងនេះហើយផ្លែធំហ្នឹងហើយគេថាមកធ្វើការហើយក៏សັບកង់ម៉ូតូទៅក៏សួរគាត់ទៅក៏ចកាគាត់និយាយថានៅក្រោយផ្ទះចិត្តទៅដើមនេះអញ្ចឹងថាដីបៃលិនបងប្អូនគ្នាសម្បូរអាចដាំដំណាំគ្រប់មិនចាញ់ដីនៅខេត្តផ្សេងបងប្អូនគ្នាហើយក៏មិនចាញ់ដីសំឡូតដែរហ្នឹងហើយចឹងមានតែប៉ុណ្្នឹងបងប្អូនគ្នាជម្រាបលាបាយបាយ